Good afternoon, everybody. Welcome back to Learning English Khmer. Today we are learning English about how to use the words reject and accept. បាទសាយ័នសួស្តីកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសខ្មែរថ្ងៃនេះយើងរៀនជាមួយគ្នាអំពីរបៀបនៃការប្រើប្រាស់ពាក្យ reject ហើយនិងពាក្យ accept ប៉ុន្តែមុនចូលនៃការសិក្សាមេរៀននេះសូមជួយចុចពាក្យជាវឬពាក្យ subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផងអូខេអញ្ចឹងពាក្យដំបូងគឺពាក្យ reject ឋានៈពាក្យជាកិរិយាសព្ទប្រែថាបដិសេធឬក៏មិនយល់ព្រមពាក្យ reject ស្មើនឹងពាក្យថា deny ឬក៏ fail ឬក៏ refuse ឬក៏ no ឬក៏ decline គេ decline អញ្ចឹងពាក្យ deny fail refuse no decline ស្មើពាក្យថា reject គេ reject បើន័យថាបដិសេធជាងគុណអាចមើលរូបភាពបានណារូបភាពដែលគ្រូដាក់បង្ហាញណាមានន័យថាបដិសេធឬក៏មិនយល់ព្រមភាសាអង់គ្លេសថា reject គេ reject ឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នា My supervisor rejected my plan for a new project ប្រែថាអ្នកគ្រប់គ្រងរបស់ខ្ញុំឬក៏មេរបស់ខ្ញុំបដិសេធគម្រោងថ្មីរបស់ខ្ញុំគេបន្តទៀត The article I submitted for publication was rejected ប្រែថាចំណងជើងឬក៏អត្ថបទគេអត្ថបទខ្ញុំបានផ្ញើជាសាធារណៈត្រូវបានគេបដិសេធអញ្ចឹង reject គេ reject ស្មើពាក្យថាបដិសេធឥឡូវកូនមើលពាក្យ accept ថ្នាក់ពាក្យជាកិរិយាសព្ទប្រែថាយល់ព្រមឬក៏ទទួលយក accept គេ accept ស្មើពាក្យថា approve pass okay receive take agree ចឹងពាក្យថា accept ស្មើពាក្យថា approve pass okay receive take ហើយនឹង agree ចឹងពាក្យខាងក្រោមពណ៌ក្រហមហ្នឹងស្មើពាក្យថា accept គេ accept ដើម្បីបញ្ជាក់ពាក្យ accept ឲ្យច្បាស់កូនអាចមើលរូបភាពដែលលោកគ្រូបានដាក់បង្ហាញនេះស្រាប់ហើយភ្ជាប់ជាមួយនឹងឧទាហរណ៍អូខេឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នា They accepted my proposal to be a school ប្រែថាពួកគេបានទទួលយល់ព្រមគម្រោងសាងសង់សាលារបស់ខ្ញុំ He accepted all of the proposed changes จึงប្រែថាគាត់បានទទួលយកព្រមនៃការស្នើទាំងអស់ឲ្យមានការផ្លាស់ប្ដូរគាត់បានទទួលយល់ព្រមឲ្យការស្នើទាំងអស់គេការស្នើសុំទាំងអស់ហ្នឹង propose ប្រែស្មើពាក្យថា request ស្មើពាក្យថា request ឬក៏ suggestion ចឹងគាត់បានទទួលយល់ព្រមអំពីការស្នើសុំទាំងអស់ហ្នឹងឲ្យមានការផ្លាស់ប្ដូរអូខេ everyone មុននឹងបញ្ចប់លោកគ្រូសូមបញ្ជាក់ម្ដងទៀតថាពាក្យថា accept គេ accept មានន័យថាយល់ព្រមគេយល់ព្រមឬក៏ទទួលយកស្មើពី approve pass okay receive take ឬក៏ agree ហើយពាក្យមួយទៀតគឺពាក្យ
reject គេ reject មានន័យថាបដិសេធមិនយល់ព្រមគេមិនយល់ព្រមអូខេអញ្ចឹងវីដេអូរបស់គ្រូអំពីពាក្យទាំងពីរនេះលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសង្ឃឹមថាកូនទាំងអស់គ្នាចេះប្រើប្រាស់ពាក្យទាំងពីរនេះ I want to say goodbye see you next time